លោកកឹមសុខា CNOP មិនខ្វល់ចំពោះសម្ដេចក្រមព្រះដែលយើងមកធ្វើជាប្រធានគណៈបកហ៊ុនសំពេចវិញនោះឡើយរាជធានីភ្នំពេញអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានមាន